ដឹងហើយដល់មកហូបហើយអឺមកឯនឹងក៏បានស្អីក៏បានក៏ឯងចង់ខ្ញុំមកដល់បាទនេះបងប្អូននៅសាឡុងកកោថ្នោតមកកកោថ្នោតចានេះបងប្អូនចានេះបងប្អូនណាចង់ហូបបាទមកបានមកមុខវត្តកាក្នុងមានកកោថ្នោតសម្រាប់ថ្ងៃទី20បងប្អូនទី20បាទហើយចង់ស្លោខ្លួនឯងហូបក៏បានមកងាយស្រួលនឹងស្លោកោខ្ញុំអត់ចេះស្លោផងបាទខាងប្រពន្ធអ្នកស្លោផងគុកក្រិចក្រិចហើយសឡមជូកកោថ្នោតអីមជូកកោថ្នោតសឡកកោថ្នោតមែនមជូកកោកកោថ្នោតបងប្អូនច្រឡំមាត់បាទឆ្អិនហើយបងប្អូនចាណាតោះញ៉ាំដល់អស់គ្នាបាទនេះសឡមជូរសៀងចេកសៀងចេកបងប្អូនជូរសៀងចេកបាទជូរសៀងចេកបងម្រះព្រៅអាឆ្អិនហើយឆ្អិនហើយអឺណែបាទសៀងចេកបងម្រះព្រៅអត់ជូរទេខ្ញុំបើតាខ្ញុំខែមបើអាសឡមុនអត់ជួងណាខែ7ឡោតអត់ជួងបាត់ណាវិញសំឡេងខ្ញុំខ្ញុំខ្ញុំសំឡេងមិនខ្ញុំនេះចប់នេះដល់ជួងមកស្រែស្រែវិញជួងមកជឿហើយវិញស្រែទឹកខែមទឹកខែមគ្រឿងតាអូនឯងណាស់ហ្នឹងអូបណ្ណាមកគេអាចចឹងអញក៏ដកព្រៃទុំខ្លែអត់អីស៊ីមិនដឹងហើយដល់មកហូបហើយអឺមកឯនឹងក៏បានស្អីក៏បានមកស្អីចង់ស្អីខ្ញុំមកដកព្រៃសាលមួយបើអស់លីងហ៎ណានេះស៊ីហើយអត់អីស៊ី